ជាបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ដែលតាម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  បានលោកទៅស្នងការខាត់កណ្ដាលដោយសារតែបញ្ហាលុយចិត្តខ្ទង់10,000ដុល្លារបាទបាទលោកម៉ៃសុគន្ធដែលជាតារាចម្រៀងមួយរូបនិងល្បីខាងពូកែទិសសឹងតែគ្រប់រឿងកន្លងមកនោះត្រូវបានមេការជាងសំឡងរួមទាំងកូនជាងជាច្រើនអ្នកបាទប៉ណ្ដឹងពិបត្តិរំលោភលើទំនុកចិត្តនៅទឹកប្រាក់ចិត្ត10,000ដុល្លារបាទចូល ស្នងការរដ្ឋាណការខេត្តកណ្ដាលបានបីឲ្យជួយរងយុតិធ្ភ។បាទយោងតាមពីបណ្ដឹងរបស់ជនរងគ្រោះបានរៀបរាប់ថាកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2020លោកマイសកុនបានតាក់ទងលោកឲ្យធ្វើការងារសាងសង់រីសតមួយកន្លែងបាទដែលមានទីតាំងស្ថិតនៅចំណុចក្រោយប៉ោះนครបាលកំពង់សំណាញ់ក្រុងតាក់ម៉ៅខេត្តកណ្ដាល។ បាទក្រោយមកនៅថ្ងៃទី27ខែធ្នូឆ្នាំ2020លោកម៉ៃសកុនបានប្រកុលប្រាក់ឲ្យលោកចំនួន40%ស្មើនឹង6200ដុល្លារបាទនឹងបានព្រមព្រៀងគ្នាបញ្ចប់ការសាងសង់និងប្រកុលប្រាក់បញ្ចប់ការងារបាទក្រោយមកក្រុងជៀងធ្វើសម្រុកបាទគឺធ្វើការងារសម្រុករួចរាល់មុនការកំណត់5ថ្ងៃ បាទក៏បានទៅទៀមទាប្រាក់ពីលោកម៉ៃសកុនចំនួន60%បន្ថែមទៀតបាទគឺស្មើនឹង9320ដុល្លារទៀតបាទតែលោកម៉ៃសកុនមិនបានប្រកល់ឲ្យទេបាទដោយពុនយាពេលថ្ងៃនេះថ្ងៃនោះរហូតដល់បច្ចុប្បន្ននេះបាទបាទដៃឡៃលោកម៉ៃសកុនវិញបាទកាលពីថ្ងៃទី24ខែតុលាឆ្នាំ2021បានធ្វើលិខិតជូនដំណឹងមួយ ជារៀបមកលោកខាំប៉នណារិនម្ងដែរអំពីការរំលាយកិច្ចសន្យាសាងសង់ដោយលោកម៉ៃសកុនចោតប្រកັນលោកខាំប៉នណារិនថាมันបានអនុវត្តឲ្យបានត្រឹមត្រូវតាមកិច្ចសន្យាសាងសង់បាទបានយ៉ាងស្ងរឿងរ៉ាវនេះគឺបាទដូចជាបន្តគ្នាយ៉ាងម៉េចទេបាទ បាទអញ្ចឹងអាលោកម៉ៃសកុនត្រូវមេមេជាងបាទអាមេរិកាសំណងបាទប្តឹងបាទរឿងមិនព្រមឲ្យលុយបាទធ្វើការងារឲ្យគឺអត់តនឲ្យលុយបាទសន្យាថាថ្ងៃនេះថ្ងៃនោះបាទរហូតមកទល់សប្តាហ៍នេះបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទ ក៏សូមជួយចុច subscribe ម្នាក់មួយផងបាទដើម្បីទទួលបានបទធម្មាននិងចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា